តើសរដ្ឋអាមេរិកនិងអ៊ីស្រាអែលកំពុងបង្កចលាចលនៅមជ្ឈមណ្ឌលពីនិងពិភពលោកមែនដែរឬយ៉ាងណាគ្រប់គ្នាដឹងយ៉ាងច្បាស់ថាអេរ៉ង់និងអ៊ីស្រាអែលគឺជាសត្រូវស៊ីសាច់ហុតឈាមនឹងគ្នាជាយូរលង់ណាស់មកហើយជាស្ដែងការពីព្រឹកថ្ងៃអាទិត្យទី14ខែមេសាឆ្នាំ2024នេះមានការផ្ទុះដ៏ធំត្រូវបានគេឮនៅក្នុងរដ្ឋធានីដាម៉ាប្រទេសសេរីបន្ទាប់ពីការវាយប្រហាររបស់អ៊ីរ៉ង់ដែលមិនធ្លាប់មានពីមុនទៅលើប្រទេសអ៊ីស្រាអែលនេះបយងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហូជាការពិតណាស់អ៊ីរ៉ង់បានបញ្ជូនដ្រូននិងមីស៊ីលដោយផ្ទាល់ទៅអ៊ីស្រាអែលវាគឺជាលើកទី1ពិតមែនហើយតែបើយើងត្រឡប់ទៅមើលប៉ុន្មានថ្ងៃមុនកន្លងមកនេះយើងឃើញថាធាតុពេទ្យទៅការវាយប្រហាររបស់អ៊ីរ៉ង់នេះមិនបានធ្វើឲ្យគេភ្ញាក់ផ្អើលប៉ុន្មានឡើយកាលពីថ្ងៃទី3ខែមេសាលោកអាយ៉ាតូឡាខាមីនីមេកទេសដឹកនាំកំពូលនៃរបបអ៊ីស្លាមផ្ដាច់ការអ៊ីរ៉ង់បានស្រែកប្រកាសគំរាមថាអ៊ីរ៉ង់នឹងសងសឹកពីនៃអ៊ីស្រាអែលចំពោះទង្វើអ៊ុក្រែនដែលអ៊ីស្រាអែលបានបាញ់មីស៊ីលកំទេចស្ថានកុងស៊ុលអ៊ីរ៉ង់នៅក្នុងប្រទេសដាម៉ាស់បណ្ដាលឲ្យស្លាប់មន្ត្រីទាហានកងឆ្មាំបដិវត្តអ៊ីរ៉ង់ចំនួន7នាក់ជាមួយគ្នានោះអ៊ីរ៉ង់បានព្រមានអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកអំពីការវាយប្រហារកាន់តែសាហាវប្រសិនបើពួកគេឆ្លើយតបចំពោះការវាយប្រហារដោយយន្តហោះដ្រូននិងមីស៊ីលរបស់ខ្លួនលើទឹកដីអ៊ីស្រាអែលខណៈអ៊ីស្រាអែលនិយាយថាយុទ្ធនាការយោធាមិនទាន់ចប់នៅឡើយនោះទេនេះបើយើងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី14ខែមេសាឆ្នាំ2024ការគំរាមកំហែងនៃសង្គ្រាមដោយបើកចំហរវាងសត្រូវទាំងពីរនៅមជ្ឈមណ្ឌលពីរបានធ្វើឲ្យតំបន់នេះធ្លាក់ចូលទៅក្នុងភាពតានតឹងបំផុតមួយខណៈដែលទីក្រុងវ៉ាស៊ីនតោនបាននិយាយថាអាមេរិកមិនស្វែងរកជំនួយជាមួយអ៊ីរ៉ង់ទេប៉ុន្តែនឹងមិនស្ទាក់ស្ទើរឡើយក្នុងការចាត់វិធានការដើម្បីការពារកងទ័ពអាមេរិកនិងអ៊ីស្រាអែលឡើយនាយកសេនាធិការកងទ័ពអ៊ីរ៉ង់អាដាមស៊ីណៃម៉ូហាម៉េតបេកេរីបានប្រមានថាប្រសិនបើអ៊ីស្រាអែលឆ្លើយតបអ៊ីរ៉ង់វិញនោះការឆ្លើយតបរបស់យើងនឹងសាហាវជាងសកម្មភាពយោធាកាលពីយប់មិញយើងក៏បានព្រមានទីក្រុងវ៉ាស៊ីនតោនផងដែរថាឲ្យស្ថិតនៅឆ្ងាយពីចំនួនរបស់ខ្លួនជាមួយអ៊ីស្រាអែលបើពុំដូច្នោះទេមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកនឹងត្រូវរងការវាយប្រហារផងដែរទោះបីជាយ៉ាងណាក៏ដោយការវាយប្រហារសង្ស្កររបស់អ៊ីរ៉ង់បណ្ដាលឲ្យមានការខូចខាតតិចតួចប៉ុណ្ណោះនៅក្នុងប្រទេសអ៊ីស្រាអែលដោយដ្រូននិងមីស៊ីលភាគច្រើនរបស់អ៊ីរ៉ង់ត្រូវបានបាញ់ទម្លាក់ដោយមានជំនួយពីសហរដ្ឋអាមេរិកអង់គ្លេសនិងសាក់ដានីដោយឡែកមហាអំណាចពិភពលោកដូចជារុស្ស៊ីចិននិងបារាំងក៏ដូចជាប្រទេសអារ៉ាប់អេស៊ីបកាតានិងអេមីរ៉ាតអារ៉ាប់រួមបានជំរុញឲ្យមានការអត់ធ្មត់ខ្ពស់ដើម្បីកុំឲ្យចំនួនរិច្ដាលដាល់ពីពេញតំបន់មែនទែនទៅស្ថានការណ៍សន្តិសុខនៅមជ្ឈមណ្ឌលពីបានធ្លាក់ចុះយ៉ាងខ្លាំងបន្ទាប់ពីការវាយប្រហារគួរឲ្យភ្ញាក់ផ្អើលមួយដោយក្រុមហាម៉ាស់លើភាគខាងត្បូងអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាឆ្នាំមុនដែលបង្កឲ្យមានការវាយលុករបស់អ៊ីស្រាអែលជាបន្តបន្ទាប់នៅក្នុងតំបន់កាសាស្ទ្រីបដែលមន្ត្រីសុខាភិបាលក្នុងតំបន់បានឲ្យដឹងថាបានធ្វើឲ្យមនុស្សជាង33,600នាក់បានស្លាប់បើតាមក្រុមអ្នកជំនាញគេសង្កេតឃើញថាសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់និងការប្រឈមមុខដាក់គ្នារវាងអ៊ីរ៉ង់និងអ៊ីស្រាអែលបាននឹងកំពុងលាតត្រដាងឲ្យឃើញពីព្រំដែននៃឥទ្ធិពលរបស់សហរដ្ឋអាមេរិកខណៈក្រុមមន្ត្រីក្នុងតំបន់មជ្ឈមណ្ឌលពីរបានបង្ហាញការខកចិត្តជាបន្តបន្ទាប់ដែលសហរដ្ឋអាមេរិកបានបរាជ័យក្នុងការប្រព្រឹត្តឥទ្ធិពលរបស់ខ្លួនជំរុញឲ្យអ៊ីស្រាអែលទទួលយកបទឈប់បាញ់បណ្ដោះអាសន្ននានាដើម្បីជាការបោះជំហានឆ្ពោះទៅរកបទឈប់បាញ់ជាយូរអង្វែងមួយសម្រាប់តំបន់មួយនេះក្រុមមន្ត្រីទាំងនោះក៏បានរិះគន់សហរដ្ឋអាមេរិកសម្រាប់ការបដិលជំនួយអាវុធនិងហិរញ្ញវត្ថុដល់អ៊ីស្រាអែលរួមទាំងប្រឆាំងជំទាស់ទៅនឹងការសម្រេចចិត្តរបស់ទីក្រុងវ៉ាស៊ីនតោនក្នុងការធ្វើប្រតិបត្តិការវាយប្រហាររួមគ្នាជាមួយអង់គ្លេសលើក្រុមហ៊ូទីនៅក្នុងប្រទេសយេម៉ែនពួកគេបានស្ដាប់លើគ្រប់ពាក្យពេចន៍ដែលលោកបៃដិនបាននិយាយគ្រប់ម៉ាត់តែការធ្វើសកម្មភាពជាក់ស្ដែងបែរជាផ្ទុយពីអ្វីដែលលោកបាននិយាយទៅវិញចំពោះសកម្មភាពរបស់អ៊ីស្រាអែលមើលតាមស្ថានភាពដោយដែលបានរៀបរាប់ក្រុមអ្នកជំនាញបានធ្វើការពន្យាករថាបច្ចុប្បន្នគួរតែជាពេលដែលសហរដ្ឋអាមេរិកបញ្ចប់សង្គ្រាមកាសាឲ្យបានឆាប់ប៉ុន្តែអាមេរិកហាក់មិនមានឥទ្ធិពលក្នុងការបញ្ឈប់សង្គ្រាមរបស់អ៊ីស្រាអែលក្នុងតំបន់កាសាបានសោះហើយមិនមែនតែប៉ុណ្ណោះកំពូលមហាអំណាចយោធាលេខ1មួយនេះក៏មិនអាចកំញើញឬបញ្ឈប់ក្រុមប្រដាប់អាវុធដូចជាក្រុមហូទីមានមូលដ្ឋាននៅយេម៉ែនដែលជាប្រទេសក្រៃក្រោមួយបានទៅទៀតសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់សុទ្ធតែមានឆន្ទៈបញ្ជាសង្គ្រាមដោយផ្ទាល់ក៏ពិត
men. Tae dorab na songkriem neu Gaza neu tae o banlai kruthna ning phiep tan tang neu tae men. Dal ko aich ning tveu oy papol dol tumne tumnong rovieng sarot amrik khana atapol amrik knong dambon kompong thoy chok ri a Israel kompong tang khluon chea maha amnaich doy songkriem song sak krom Hamas neu Gaza. Israel bat phneik meul men khoeng tuk vetani robot prachea chon Palestine dal ongka saha prachea chet vi damlai tha kompong chuop kruh ot khlien thon thngo doy sa tae Israel bat chrok prom dan chumnuoy manus tho samrap mantrai ongka saha prachea chet chumnuoy sbieng manus tho thleak pi leu meich men krup kruan dambai chlai top tae ning tamrau ka bon tuan robot prachea chon Palestine dal kompong dach sbieng doy sa tae songkriem vi praha song sak robot Israel chika pet na slap doy sa kruh ot khlien doy sa songkriem vi praha robot kong top Israel chi reung do san sok sau muoy prachea chon Palestine manus pro srai ning kumar neu tae bon to rong kruh ning men ban tatu sbieng samrap prachea chon Palestine muoy phiek thom ka tumleak sbieng pi leu yun ho chi chetana bon tou bang a chon chet Palestine muoy chon tiet neu pel puok ke trou ruot teu pranyai dandam sbieng khnie dambai krapiah ku romlek tha ni pel kanlong teu neak rey ka robo ongka sahap chi chet ban banchen yobol ptuk khluon nijey tha lok Joe Biden khmien koul dau pet prakot dambai chuoy do srai panha kruh ot khlien robo prachea chon Palestine no te មន្ត្រីអង្គការសហប្រជាជាតិទាមទារឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធលើអ៊ីស្រាអែលដើម្បីបើកជាបន្ទាន់សម្រាប់បញ្ជាសោកនាដកម្មស្លាប់មនុស្សដោយសារគ្រោះអត់ឃ្លានជាមួយគ្នានោះបតុយពីបារាំងកាណាដាអ៊ីតាលីដែលប្រកាសផ្អាកលក់អាវុធទៅឲ្យអ៊ីស្រាអែលក្នុងកាលៈទេសៈដែលអ៊ីស្រាអែលកំពុងធ្វើសង្គ្រាមនៅកាហ្សាប៉ុន្តែមហាអំណាចអាមេរិកនិងអាល្លឺម៉ង់ជាដើមនៅតែបន្តលក់អាវុធឲ្យទៅអ៊ីស្រាអែលអាមេរិកអាល្លឺម៉ង់បានបោះឆ្នោតប្រឆាំងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សដែលនិយាយថាការឈប់លក់នាំអាវុធទៅអ៊ីស្រាអែលនោះបើទោះជាឃើញប្រជាជនស៊ីវិលប៉ាឡេស្ទីនស្លាប់សឹងរាល់ថ្ងៃដោយសារតែសភាវុធដែលអ៊ីស្រាអែលបានទទួលតែងពីបរទេសអាចនិយាយម្យ៉ាងថានៅលើឆាកអាមេរិកជាដើមបានទាមទារឲ្យអ៊ីស្រាអែលជំរុញឲ្យមានបទឈប់បាញ់ជាបន្តដើម្បីទប់ស្កាត់ការបាត់បង់ជីវិតប្រជាជនស៊ីវិលប៉ាឡេស្ទីនប៉ុន្តែនៅពីក្រោយឆាកលោកខាងលិចនាំមុខដោយអាមេរិកនៅតែបន្តលក់អាវុធទំនើបទំនើបដែលអ៊ីស្រាអែលប្រើក្នុងសង្គ្រាមកាហ្សាហើយអ្នកដែលរងគ្រោះស្លាប់ជីវិតគ្មានអ្នកណាក្រៅពីស្ត្រីនិងកុមារប៉ាឡេស្ទីនភាពមានះរបស់អ៊ីស្រាអែលនិងមហាអំណាចអាមេរិកដែលចង់កឹះរំលើងក្រុមហាម៉ាស់នៅកាហ្សាដោយមិនខ្វល់ពីអាយុជីវិតរបស់ប្រជាជនប៉ាឡេស្ទីននោះអាចហុចផលអវិជ្ជមានបណ្ដាដល់រដ្ឋាភិបាលរបស់ពួកគេប្រជាមិត្តជាទីមេត្រីមេដឹកនាំអេរ៉ង់ក៏សរសើរកងកម្លាំងប្រដាប់អាវុធចំពោះការសង្ស្ឹកលើអ៊ីស្រាអែលមេដឹកនាំកំពូលរបស់អេរ៉ង់លោកអាលីខាមេនីបានសម្ដែងការសរសើរកងកម្លាំងប្រដាប់អាវុធរបស់ប្រទេសសម្រាប់ប្រតិបត្តិការយោធាសង្ស្ឹកដ៏ធំរបស់ពួកគេប្រឆាំងទៅនឹងអ៊ីស្រាអែលកាលពីដើមខែនេះលោកបានធ្វើការកត់សម្គាល់នៅក្នុងជំនួបជាមួយមេបញ្ជាការយោធាជាន់ខ្ពស់អេរ៉ង់ជាច្រើនរូបខណៈដែលកំពុងចង្អុលទៅការវាយប្រហារដោយមីស៊ីលនិងយន្តហោះដ្រូនដែលអេរ៉ង់បានបាញ់ប្រឆាំងទៅនឹងអ៊ីស្រាអែលកាលពីថ្ងៃទី19ខែមេសាជាការឆ្លើយតបទៅនឹងការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលទៅលើផ្នែកកុងស៊ុលនៃស្ថានទូតអេរ៉ង់ក្នុងរដ្ឋធានីដាម៉ាស់ប្រទេសសេរីកាលពីថ្ងៃទី21ខែមេសាដែលបានសម្លាប់ជនជាតិអេរ៉ង់7នាក់រួមទាំងមេបញ្ជាការជើងចាស់2នាក់លោកខាមេនីបានលើកឡើងថាក្នុងប្រតិបត្តិការនោះកងកម្លាំងប្រដាប់អាវុធរបស់អេរ៉ង់បានបង្ហាញពីសមត្ថភាពនិងអំណាចរបស់ពួកគេនិងបង្ហាញរូបភាពគួរឲ្យកត់សរសើររបស់ប្រទេសអេរ៉ង់លោកក៏បានចង្អុលបង្ហាញថាជំនួសឲ្យចំនួនកាំជ្រួចដែលអេរ៉ង់បានបាញ់ឬចំនួនប្រមាណគ្រាប់បានវាយប្រហារគោលដៅនោះអ្វីដែលសំខាន់បំផុតនោះគឺថាប្រតិបត្តិការនេះបានបង្ហាញពីឆន្ទៈរបស់អេរ៉ង់ប្រជាមិត្តជាទីមេត្រីទាក់ទងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសរៃលោមានពាក្យពេចន៍លឹះលោះខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានហើយក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា